tỏ dương to mi riêng dương tiết chân bật dương riêng inspire niveau A đứa hay A hay chật chân nhé nhưng vùng bật lần đấy chân ngày trắng dương riêng grammaire nè dương grammaire ok chân sập hơi ní cứ nên tao có ai chạy tới một bán đi cơ cho tôi không group tới đừng download ở cái file sập hơi grammaire ní nèจึงชมบานพิจารณาตะขนมกรุ๊ปApprendre Avec Moi นะนั้นกรุ๊ป Telegram จังนั้นเนี่ยโจทย์คือมีนสภาพฉลาดខ្ញុំឃើញសភៅដល់ខ្ញុំតម្លាក់ចូលក្នុងក្រុមហ្នឹងហើយចឹងអ្នកនេះអាចដល់ក្នុងក្រុមហ្នឹងទៅដើម្បីទទួលបានសភៅដោយងាយអត់មានបាក់ទៅ download ណាទេណានៅក្នុងទៅហ្នឹងឯងតោះឥឡូវយើងក៏លេខមកមើលle singulier ហើយនៅលើ pluriel des noms គេថានាមឯកវចនៈនិងពហុវចនៈណាចឹងយើងមើលគេដាក់ការ general គេថាក្នុងលក្ខខណ្ឌទូទៅណាគេលក្ខខណ្ឌទូទៅមើលថាវាចំណាំឲ្យយើងឃើញជានិច្ចការដែលយើងឃើញណាគេថាលក្ខខណ្ឌទូទៅតោះចឹងគេថា pour former le pluriel ដើម្បីបង្កើតទម្រង់ឬក៏ពាក្យហ្នឹងដើម្បីឲ្យคล้ายទៅជាពហុវចនៈបាន on ajoute s au singulier មានថាយើងគ្រាន់តែបន្ថែមអក្សរ s ទៅនៅលើនាមពហុវចនៈឯកវចនៈហ្នឹងទៅនឹងវាទៅជាពហុវចនៈហើយអូខេឥឡូវយើងមើលមានចេកណាយើងចេកមួយផ្លែនិងចេក3ផ្លែចឹងចេកគឺល្អសម្រាប់សុខភាពណាចឹងកុំភ្លេចញ៉ាំឲ្យបានច្រើនថ្ងៃមួយឯបានណាកុំញ៉ាំច្រើនពេកអញ្ចឹងវាមាននង singulier មានថានាមឯកវចនៈនង pluriel នាមពហុវចនៈអូខេ un fruit une banane un fruit មានន័យថាផ្លែឈើដូចផ្លែឈើមួយអញ្ចឹងណាប៉ុន្តែផ្លែឈើមួយវាទលាយពេកបាក់យល់ពេកchứ màគេដាក់ខាងក្រោមថា une banane មានន័យថាចេកមួយផ្លែចេកមួយផ្លែហើយយើងអាចក៏លេខទៅមើលទម្រង់ពហុវចនៈគេដាក់ថា non pluriel ទម្រង់ពហុវចនៈឲ្យម្ដង même prononciation ណាគេថាចេញសម្លេងដូចគ្នាគ្រាន់តែមួយគេដាក់ថា des fruits ហើយ des bananes អូខេចឹងអត់មានអីពិបាកទេមែនទេបើយើងមើលទៅស្រួលថែមតែ s មកគឺទម្រង់ហ្នឹងទៅជាពហុវចនៈហើយបើយើងចង់ប្រាប់គេឬក៏បញ្យល់គេថានាមនឹងពហុវចនៈឯកវចនៈគឺយើងទៅផ្សារយើងចង់បានចេក5ផ្លែយើងដាក់មកហើយថែមអីផងអូខេចឹងខាងក្រោមគេដាក់ថា quand le singulier se termine par ណាអញ្ចឹងបើសិនជានាមឯកវចនៈហ្នឹងបញ្ចប់ទៅដោយអក្សរ s x ឬក៏ z ណាអញ្ចឹងបញ្ចប់ទៅដោយអក្សរទាំង3ហ្នឹង le pluriel est indiqué ណាអញ្ចឹងពហុវចនៈហ្នឹងនឹងយើងអល់បង្ហាញអំពីឬក៏ប្រាប់អំពីណាចុះឧទាហរណ៍យើងដាក់ថា un boîte des boîtes អញ្ចឹងយើងអត់មានថែម s ទេណាតិចឃើញគឺប្រមូលខាងលើគេដាក់ថាអាហ្នឹងថែមអីចឹងថែម s មួយទៀត des boîtes ថែម s ទៅទៀតអាហ្នឹងខុសពីព្រោះនាមវាហ្នឹងគឺគេទៅសេមកអញ្ចឹងបានតែប៉ុណ្ណឹងអត់អាចថែមថយបានទៀតទេណាដូចវាខាងក្រោមទៅ un noix des noix ou noix le nez les nez អូខេអត់មានថែមអីទេអញ្ចឹងអាហ្នឹងវាជាករណីសំខាន់ដែរអ្នកគ្នាអាចមើលវាបន្ថែមណាអញ្ចឹងគេហៅការ exception ណាអញ្ចឹងមានន័យថាករណីលើកលែងរបស់វាគឺបើសិនជាកតុយវា s ហើយឬក៏ x ហើយឬក៏ z ហើយមិនចាំបាច់តម្រូវអ្នកគ្នាថែម s នៅបន្ថែមពីកតុយនោះទេណានេះគឺជារូបមន្តគឺជារបៀបឬក៏អក្សរភាសាបារាំងវេយ្យាករណ៍គេបរៀនមកចាស់ណាអត់មានទៅថែមទៀតទេមួយទៀតខាងក្រៅគេថា on prononce le f des noms suivants au singulier mais pas au pluriel ណាអញ្ចឹងគេថាយើងបញ្ចេញសំឡេង f ណាទៅលើនាមចនិច្ចការនៅលើនាមមកចនិច្ចការហ្នឹងចេញ f ហ្នឹង s ហ្នឹងគឺស្ថិតគឺផ្ដោតទៅលើតែគេនាមដែលជាឯកវចនៈទេក៏ប៉ុន្តែមិនមែនពហុវចនៈអញ្ចឹងអាយើងចេញ s s s ឬក៏ f f f ហ្នឹងនៅពេលដែលយើងធ្វើវាទៅជាពហុវចនៈយើងមិនបាច់បញ្ចេញសំឡេងនេះណាឧទាហរណ៍ថា un neuf des neuf ឃើញ des neuf យើងអត់មានចេញសំឡេង f un neuf
deserve okay deserve okay គេឲ្យយើងចេញស្លេទេបើយើងចេញស្លេវាខុសណាbirth ណា debur ណា debur សាមញ្ញចឹងទៅមិនបាច់បញ្ចេញសម្លេងខ្យល់s ធាក់ចេញតាមបាតមកទេអូខេអញ្ចឹងថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងសម្រាប់អ្នកគ្នាហើយសង្ឃឹមអ្នកគ្នាចូលចិត្តណាហើយកុំភ្លេចកត់ចំណាំទីផងអូខេ